នៅក្នុងខមមិននេះបានសរសេរថាបងតើត្រូវធ្វើដូចម្តេចដើម្បីឲ្យមានកម្លាំងចិត្តខ្លាំងជារៀងរាល់ថ្ងៃក្នុងការសម្រេចគោលដៅសូមអរគុណបងទុកជាមុនសរសេរមកបែបនេះអញ្ចឹងប្រហែលជាធ្លាប់មានកម្លាំងចិត្តនៅក្នុងការធ្វើការងារឲ្យសម្រេចគោលដៅក្នុងរយៈពេលខ្លីឯមួយហើយដូច្នេះចង់សួរទៅវិញថាអាកម្លាំងចិត្តដែលយើងធ្លាប់មានអាមុនមុនណាដែលយើងធ្លាប់មានក្នុងរយៈពេលខ្លីនោះតើយើងបានមកពីណាពួកបងប្អូនប្រហែលជាធ្លាប់មានហើយពួកបើខ្ញុំយកខ្លួនឯងជាឧទាហរណ៍ក៏តែមានដែរឧទាហរណ៍ពេលទៅរៀនទៅសាលាធម្មតាមនុស្សយើងគឺតែមានភាពខ្ជិលនៅក្នុងខ្លួនគ្រប់គ្នាអញ្ចឹងស្ដាប់គ្រូគាត់និយាយណែនាំពយល់ប្រាប់ហេតុផលលើកទឹកចិត្តលើកពីអ្នកនេះបន្តិចអ្នកនោះបន្តិចពីជីវិតតស៊ូគាត់បន្តិចហើយពីភាពជោគជ័យពីផ្លែផ្ការបស់អ្នកនេះបន្តិចអ្នកនោះបន្តិចដោយសារការខំរៀនហ្នឹងអូស្ដាប់គ្រូហើយពេលហ្នឹងមានកម្លាំងណាមានកម្លាំងចិត្តហ្មងយើងដូចគាត់និយាយមកហ្នឹងវាធ្វើឲ្យយើងជ្រើមជ្រួលហើយវាឲ្យវារីករុញចិត្តយើងឲ្យប្រឹងឲ្យចង់ណាចង់រៀនដោយគាត់និយាយមែនកាលនឹងកម្លាំងចិត្តមានណាមួយថ្ងៃពីរថ្ងៃបាត់ទៅវិញអស់បងប្អូនធ្លាប់មានអាហ្នឹងឯងឬក៏ពីណាគេនិយាយអារឿងប្រឹងអារឿងខំអារឿងព្យាយាមអត់ខ្ជិលហ្នឹងគេនិយាយទៅត្រូវចិត្តត្រូវចំណុចហ្នឹងគឺខំមកប្រឹងប៉ុន្តែមួយថ្ងៃពីរថ្ងៃក៏បាត់ទៅវិញធ្លាប់មានអញ្ចឹងឯងបើមានធ្លាប់ធ្លាប់មានជួយខមមិនមកអញ្ចឹងអានេះគាត់តែជាការប៉ាន់ស្មានទេថាបងប្អូនប្រហែលជាគាត់ធ្លាប់ជួបដូចខ្ញុំអញ្ចឹងដែរថាអាកម្លាំងចិត្តមួយក្នុងរយៈពេលខ្លីប្រហែលជាធ្លាប់ជួបដូចគ្នាហើយបានមកពីណាហ្នឹងគឺវាបានមកពីប្រភពផ្សេងគ្នាដូចខ្ញុំអញ្ចឹងពេលខ្លះបានមកពីគ្រូបរិញ្ញគាត់និយាយគាត់ណែនាំលើកទឹកចិត្តទៅក៏យើងមានអារម្មណ៍ពុះជ្រុលចង់ខ្លាំងអញ្ចឹងទៅនៅក្នុងការរៀនឬក៏ពេលខ្លះក៏ជួបនេះអ្នកនោះឬក៏ស្រាប់នេះអ្នកនោះអញ្ចឹងទៅក៏មានកម្លាំងចិត្តមកប្រាវអញ្ចឹងក៏បាត់ទៅវិញអញ្ចឹងបកត្រឡប់មកវិញមកសំណួរយើងវិញអញ្ចឹងសួរថាធ្វើម៉េចទៅដើម្បីឲ្យយើងមានកម្លាំងចិត្តជារៀងរាល់ថ្ងៃហ្នឹងយើងធ្វើម៉េចថារឿងទាំងអស់វាជាអនិច្ចំធម្មជាតិទាំងអស់គឺវាអនិច្ចំប្រែប្រួលអត់ទៀងទាត់ទេអត់អាចមានអ្វីមួយដែលឋិតថេរទេរឿងរបស់ធម្មជាតិគឺវាប្រែប្រួលធម្មតារបស់វាអញ្ចឹងអាកម្លាំងចិត្តនេះវាក៏មិនអាចឋិតថេរបានដែរបើសិនជាយើងគ្រាន់តែស្ដាប់ឬក៏ឮតែម្ដង No way អត់អាចទៅរួចទេប្រៀបធៀបមិនចេះវិញឲ្យកាន់តែងាយយល់ទៀតបងប្អូនមានទូរស័ព្ទប្រើទេកុំព្យូទ័រប្រើទេ iPad អីប្រើសួរតែយើងសាកថ្មម្ដងប្រើបានប្រមាណថ្ងៃអញ្ចឹងបើសិនជាយើងចង់ឲ្យទូរស័ព្ទនេះប្រើជាមួយយើងអាចប្រើបានរហូតយើងត្រូវធ្វើមិនចិត្តអស់សាកថ្មចិត្តអស់សាកថ្មមិនអញ្ចឹងទូរស័ព្ទបងប្អូនខ្លះប្រើមួយឆ្នាំពីរឆ្នាំហ្នឹងមិនទាន់ដូរផងតាំងពីទិញមកដូចបងខ្ញុំអីប្រើ2 3ឆ្នាំហ្នឹងមិនទាន់ដូរមួយផងអញ្ចឹងតាំងពីប្រើមក2 3ឆ្នាំហើយអញ្ចឹងធ្វើម៉េចឲ្យទូរស័ព្ទហ្នឹងវាអាចប្រើបានរហូតបើយើងសាកម្ដងប្រើជួនកាលបានមួយថ្ងៃយើងអត់បានមួយថ្ងៃផងអស់បាត់ហើយណាសួរធ្វើម៉េចបងប្អូនចម្លើយគឺនៅមុខហ្នឹងគឺសាកថ្មនៅពេលដែលវាចិត្តអស់ឬក៏វាអស់ថ្មសាកទៀតទៅប្រើបានទៀតតែបើថាលោកគ្រូធ្វើម៉េចទៅដើម្បីឲ្យសាកថ្មម្ដងប្រើបាន5ឆ្នាំ No way វាអត់អាចទេត្រូវទេបងប្អូនអ្នកស្ដាប់ជួយឆ្លើយគ្នាមើលត្រូវទេទិញទូរស័ព្ទមកខ្លះប្រើ2 3ឆ្នាំដូចខ្ញុំប្រើកាន់ឆ្នាំ3 4ឆ្នាំទៅហើយហ្នឹងតាំងពីទិញមកទល់ឥឡូវបើយើងមិនពឹងថាសាកថ្មតែម្ដងឲ្យប្រើមកទល់សពថ្ងៃនេះវាមិនអាចទៅរួចទេព្រោះថ្ងៃខ្លះសាក3ដងអីនោះហ្នឹងបានន័យថាវាអស់3ដងអីនោះហ្នឹងអញ្ចឹងដើម្បីឲ្យវាប្រើបានរហូតទល់ស្អែកខាន់ស្អែកខាន់ស្អែកមួយឆ្នាំក្រោយទៀតអស់សាកអស់សាកទៅណាមានឯពិបាកហើយយើងជិះម៉ូតូជិះឡានធ្វើម៉េចឲ្យចាក់សាំងម្ដងជិះបាន10ឆ្នាំ No way
มันอาจเด้แต่อ้อจะเตียดอ้อจะเตียดจุดอ้อจะกับอ้อดอลอ้อปะปะรุ่นดึกลานไอ้ยังเปล่าสระขมายังคือลานคลาดดับเพย์ชนะไหมในยังจีปล่อยไปนึกไอ้ซัวดับมาเพย์ชนะมาวนั่งปลัดปีโรงจะมั่งเอาจะสั่งนำมาโดนไอ้เปล่าบานเล่าได้อ้อได้เวียมันอาจจุดอ้อจะจุดอ้อจะเตียดท่านน่ะจังเตี้ยมาขนมสมนุยยังเว้นฐานในวิกฤตเจียวเตี้ยหอยยังเงยโยที่มีเรื่องคลาดเถ้าจะจอมไปโดนยังจะจอมจัดบ่อยยังทัวยังจางยังปัจจุบันเหมือนเดิมในขนมกาทัวไอ้มวยไอ้สมรายกูได้จางครับเป็นแต่บ้านมาทั้งไงปีทั้งไงดูก็ละทั้งไงก็มีนะก็บัดเอาเป็นถ้านังโดยยิงสะทมอตุรสับปราบานมาทั้งไงหรือก็กระทั้งไงจองจังเถอะสะเตี้ยบะยิงจองปราบไปเตี้ยบะยิงมันจองเผอเตี้ยตกจาวทำไมทีฉันกำลังจัดบะยิงจองเมียนเตี้ยยิงเถอะรอไว้ได้จะจองไปโดยยิงไอ้ปรังเตี้ยกรมจองอ่ะมาดองหายสายจ้ะอดเมียนทีผู้เรื่องถึงอ่านเลอะลุกนี่กูเวียนมันเตียงเวียทัดในขนมเรื่องมันเตียงวิปลายปลุกยังไงสมัยวัยยืนนั่งก็ปลายปลุกเลยมั้งปีมันมาขมีเนี่ยแล้วยืนทมเตจ่าเตจอยู่เตจ่าเตอยู่เตจ่าเตมันกำลังเฉินเราไปการจ่าเตกำลังการตรุดตรมเตสกปรกเพียบการตรุดตรมชื่อจราในเฉินส่วนยืนแฮมกอดบานนี่อัดได้บริเวณเถื่อปลายปลุกจังจังไอ้กำลังจัดได้เถื่อสตาร์มาดองเอาวิมินกำลังจัดหมายโย่หม้อไอ้อัดได้น่าจะถูกจังเวลาอันจังบ้านนี่หกบ่ายหกมาดองไอ้ชายมาจีบด้วยโน่อดมีนเธอจังด้วยไปจังเธอจังก็เธอมีก้าวเดาเล่าแสหกมาดองหกไอ้นานไอ้หกไอ้ปากไก่ปากกันไอ้สายกันสายเจ็ดบ่ายหกไปจะมือเหมือนได้เวเธอแต่งจังจังมีนกำลังจะรอทั้งไงต่อตั้มสนับบัดท้ายยังมีนไอ้เดาจะจอมไอ้โดนยังเอาแบบปรังอ่ะบัดท้ายมีเรื่องไอ้เดาเธอสนับจะจอมไอ้โดนกูเธอจะสนับอันนั้นรู้กับประเภทนั่งไอ้บ้านยังหยอบฮะบัดท้ายอ่านสุดเพลเตอร์วิทเวย์ยังมีนกำลังจัดได้ก็เหมือนอ่านแต่มาทั้งไงนั่งปราบานหมายโย่ได้เธออ่านรอทั้งไงนั่งไงฮะบัดท้ายจะจูบมนุษย์ไปจะมีนามวยจะเจ๊กันในปีเรื่องไอ้มวยทเวย์ยังนั่งกูมีนกำลังจัดได้เฉลี่ยเปลือกจะแช่จูบจะแช่จูบปีเรื่องนั้นทำไปอ่ะมีนกำลังจัดอันนั้นบัสันจีเนี่ยนุ๊กอาจมีนอติปุลปลาลนาวกาจมรุ่งจัดบ่อยจึงบ้านบัตรยูทูบเมเรียนหรือกับวิดีโอคอนเทนต์ประเภทหน้าได้ทั้งวัยมีนกำลังจัดได้อุตส่าห์สตาร์ทเพื่อนวิดีโอเราสู้สังเอ็งบัตรยูทูบจดมาจองสตาร์ทไอ้บ้านหนึ่งสู้นะเปิดเด็กก็สตาร์ทบ้านนะไอ้เปิลบักลานไอ้ตามเลยก็สตาร์บานได้นู้นไปทัวร์การเงียบเตะบอกได้เลี้ยงจานไอ้ก็สตาร์บานได้นั่งบ่าวจอลเต้คุณมีนเตอร์ยมตีบายไอ้ฉันไอ้สตาร์บานฉันเต้บัสันจีต่างอ่านนั่งไปช่วยยังบ้านก็สตาร์บานนั่งตัวตามประเภทได้จะจอมแบดงยืนฉันยืนเยอะก็เลือดตัวบงยังมาเปล่าเว้นท่าเอาไว้ได้ทรอบจมรุนจัดยืงเอาเมียนกำลังจัดปีมวนมาจึงตระเบลังไว้ผู้ประกาศจะทรอไปเปียสำได้ก็ได้สำเนยก็ได้ไอ้ก็ได้นึงประกาศจะทรอบเมียนอ่ะเรื่องได้ถ้วยจะจอมแผลดวงยืงก็เมียนจึงตระนั่งมาปราบไปเอาคนสังคมทาบองโอนหนึ่งตัวบ้านเอาไว้เดลชิมจังประจุนเอาไว้ให้อาจจะทำมาดองปีดองใบดองบุญดองตามจัดจุดไลค์ไปยูคืนทวีล้อหรือก็เสียยูคืนทวีเมียนไปย้อยอาจจะสไลค์เนื้อรอกำหัดก้องยืนจูบคนนี้ขนมวิดีโอกร่อยเอาคนนั่งจูบเรียบเรียบดูชมาคลายตักดาวจังนั้นนะชมาเมียนชมามุ้ยวิ่งใส่ตักวิ่งตะลึดผักตักจานนะได้มาจ้าวิ่งดำตักปูให้เวียแมนเวียดิมาจ่าเวียนั่นคือยกตัวสำหรับช่องมีให้กดดักตักนั่งจอลในลูกเรือตักอาชมาเนี่ยเวียเสียตักเวียตะลึดตักนั่งพักบางปอนสมัยเมื่อเวียมันกระเอาประกันประกันได้ยั
អញ្ចឹងនៅពេលដែលវាមានបញ្ហាជាមួយទឹកហ្នឹងម្ដងឯងសួរថាផ្លូវចិត្តរបស់វាជាមួយទឹកហ្នឹងមិនឲ្យតែឃើញទឹកនៅចានហ្នឹងគឺដឹងតែខ្លាចហើយពួកអីវាមានប្រវត្តិឈឺចាប់ជាមួយអាទឹកហ្នឹងបកាច់បកិនទឹកក្តៅឲ្យទៅលិតមិនឲ្យលៀនដាច់ជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងខមមិននេះរៀងវែងបន្តិចអញ្ចឹងខ្ញុំសូមអានទាំងស្រុងតែម្ដងខ្ញុំបានស្ដាប់អេដមីននិយាយជាច្រើនវីដេអូតែមិនគ្រប់វីដេអូទេខ្ញុំបានលាប់ជំងឺបាក់ទឹកចិត្តដោយមិនដឹងខ្លួនហើយខ្ញុំបានចាក់ចេញពីភ្នំពេញរយៈពេល4ខែហើយក៏បានទៅជួបពេទ្យហើយដូចគ្នាតែមិនស្បើយទេក្នុងខែ6នេះខ្ញុំតែងតែស្ដាប់អេដមីននិយាយរហូតឥឡូវក៏ធូរគួរសំវិញពិតជាអរគុណអេដមីនណាស់តែមានតែសំឡេងអេដមីនទេដែលខ្ញុំស្ដាប់ហើយមិនកើតទោសៈអាចស្ដាប់ចូលតែមានចំណុចមួយពិបាកក្នុងការក្រោកឡើងបន្តជីវិតទៅមុខទៀតធ្វើឲ្យខ្ញុំដាច់ចិត្តសួរអេដមីនគឺការលាប់លើកនេះធ្វើឲ្យខ្ញុំខ្លាចសង្គមនេះណាស់មិនហ៊ានទៅនៅទីក្រុងទេក៏មិនហ៊ានជួបមនុស្សច្រើនដែរខ្ញុំតែងណែនាំខ្លួនឯងដែរតែមានភាពញញើតមិនដាត់ដាមបានដាត់ដាមក្នុងគួរក្បាលខ្ញុំពេកតើអេដមីនមានវិធីសាស្ត្រអាចជួយខ្ញុំផងបានទេខ្ញុំចង់បន្តនឹងប្រើប្រាស់ជីវិតនេះដល់ដង្ហើមចុងក្រោយខ្ញុំ depression មែនតែខ្ញុំមិនចង់ស្លាប់ទេដោយសារលើកមុនខ្ញុំសម្លាប់ខ្លួនរួចហើយតែមិនជោគជ័យហើយមានអាការៈពិបាកណាស់ព្រោះថ្នាំធ្វើខ្ញុំនិយាយជាមួយសិភៅយូហើយតែវាមិនអាចផ្ដល់យោបល់ឲ្យខ្ញុំទេមានតែអត់មានតែប៉ុណ្ណោះជំងឺផ្លូវចិត្តនេះគឺវាពិតជាលំបាកមែនហើយលំបាកខ្លាំងតែមែនតែនតែម្ដងក៏ប៉ុន្តែវានៅតែមានផ្លូវមួយចេញអាចចេញរួចអាចធូរស្រាលអាចបសារឡើងដូចគេដូចឯងបាននៅតែមានផ្លូវចេញដរាបណាម្ចាស់ខ្លួននោះគាត់ចង់ហើយនឹងស្វែងរកផ្លូវមួយចេញអញ្ចឹងណាស្វែងរកផ្លូវមួយចេញនៅតែមានផ្លូវមួយចេញការនិយាយនេះគឺផ្ដោតទាំងអស់សម្រាប់បងប្អូនយើងដែលបានស្ដាប់មិនមែនសម្រាប់តែម្ចាស់សំណួរមួយទេគឺសម្រាប់ទាំងអស់គ្នាទាំងម្ចាស់សំណួរទាំងបងប្អូនយើងផ្សេងទៀតក្រែងគាត់មានបញ្ហាផ្លូវចិត្តដែរអញ្ចឹងក្តីសង្ឃឹមគឺត្រូវតែមានសម្រាប់យើងគ្រប់គ្នាដូចម្ចាស់សំណួរគាត់បានសរសេរមកអញ្ចឹងបើទោះបីជាគាត់បញ្ហាខ្លាំងប៉ុណ្ណាលាប់ម្ដងហើយម្ដងទៀតប៉ុណ្ណាប៉ុន្តែអ្វីដែលគាត់សរសេរមកនេះគឺគាត់ចង់រកផ្លូវមួយដើម្បីចេញឲ្យចេញពីរង្វង់នៃជំងឺហ្នឹងឲ្យបានឃើញទេយើងអាចមើលតាមគាត់បានទោះបីជាយើងមានបញ្ហាអីយ៉ាងណាក៏ដោយសូមកុំគិតខ្លីអីត្រូវរកផ្លូវចេញពិបាកដឹងតែពិបាកហើយប៉ុន្តែយើងរកផ្លូវចេញសិនរឿងអាបញ្ហាទាំងអស់ទាំងផ្លូវកាយទាំងផ្លូវចិត្តទាំងផ្លូវផ្សេងផ្សេងក៏ដោយគឺទោះបីជាយ៉ាងណាក៏វាមានពេលវេលាមួយនឹងអន់ថយទៅវិញដែរតែបើមិនទាន់ដល់ពេលវេលាទេទោះបីជាយើងត្រូវបញ្ញាប់យើងត្រូវប្រឆាំងអីយ៉ាងណាក៏វាមិនសូវជាបានផលដែរដូចជាព្រះអាទិត្យយើងថាព្រះអាទិត្យរះយងចុះដល់សន្តិមត់ពេលព្រឹកព្រះអាទិត្យចាប់ដើមរះបញ្ចេញពន្លឺរស្មីវាមិនទាន់ក្តៅទេប៉ុន្តែត្រឹមម៉ោង9ម៉ោង10ចាប់ដើមក្តៅហើយក្តៅប៉ុណ្ណឹងមិនទាន់អស់ចិត្តទេវាឡើងដល់ម៉ោង10 11ក្តៅហ៎កាន់តែក្តៅទៅក្តៅទៅ12ក្តៅទៅទៀតម៉ោង1នៅតែក្តៅទៅទៀតអញ្ចឹងបើសិនជាយើងគិតថាអូអានឹងក្តៅលេងយូរទៅកាន់តែក្តៅអញ្ចឹងបងប្អូនយូរទៅកាន់តែក្តៅឡើងយូរទៅកាន់តែក្តៅឡើងអញ្ចឹងវាមិនឆេះងាប់ទៅហើយទេបើក្តៅទៅអត់មានថយអីតិចសោះណាអានឹងបើយើងអត់ដឹងយើងយកអានឹងយកមកឧទាហរណ៍សាកគិតមើល
bởi dù tôi có đau tôi có đau tôi là hồn chẳng mình chơi ngọt tao hỏi thế bắn đau viên mình chẳng thì này khó nông chỉ vật bởi trăm ngày bởi dương dương mạng đáng ấy tao viên có đau khó nông khó nông bề mũi viên nâng thôi tôi bình nó bê để việc đau đau gầm rất bao vi hái cứ việc tự thôi tự bình tạm bê với gì màu muối việc đau kháng màu pi ấy cứ việc đau cái đau kháng đấy bàn tay việc ăn nhưng thôi tự tự bình màu bay việc thôi tự tự bình màu buôn việc thôi cái nào thôi tự tiệt rồi hốt đó màu pram màu muối màu pram ấy việc đau cái đau đấy bàn tay việc mình cái đau kháng rồi muốn đi màu bùn muối ấy chập đầm riêng sự tôm tự tự chạy màu pel ấy cứ chập đầm ngừng ngịch bà đào hỏi hai cô chạp làm thịt chạy đây nếu không rương lấy hiện tiền mà không bánh hà bỏ dưỡng bàn tụ bánh hà nà có đói vì bê đề vì chạp đám nâng cùng bông tờ lãng cùng đáu cứ đôi khăn hiệp bê đề chạp đám vì miên bánh hà vì miên tốc vì miên lũng bạ bản năng dù người ta tiết tới cắn ta lùm bạ tiệt dù tí tiết tao cắn ta lùm bạ tiệt có bàn tay nấu bê đều viên lùm bạ đó đó chuẩn nói bầu viên mùi hơi đó bê viên mùi hơi dù tao viên nâng thôi tụi mình bình tíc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 h đôi ngay đôi bê hạt tất để viết chơi tao bình tích bình tích bình tích tụi mình vì ớt ai là đau là hốt ở thì hôm mong đọc bì về cái đau mà nâng mong mùi cái đau lương mong đọc bì mong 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 pi vì cái đau lưng mong mui mong bay cái đau lưng mong pi vì ở đây anh chẳng bàn đi cứ viên nâng thoi từ mình để khuôn này giang na ca lủng bạ bao giờ được chia ca lủng bạ này càng lập chặt ấy có đòi ba bộ cô lại cùng phong tại miền bắc nhà nô quạt chập đam chi diêm xoay nhộp lời chân mui để khuôn ấy từ rồi kế rồi vị thí hay nông miền cái đây dừng khấm nô bê vô lia viên nâng nôm dương ở căn này thôi cho bình tĩnh mà đâu bình tĩnh mà đâu nếu bê để dương bàn chụp đường rào cho chân thầm mây bà to tiệt đại dương nâng ai chụp nâng bê kháng bốc đi bàn tay xua ta chôm ai thu sra bàn con nô dịa bê nâng tê ở đây ta căn ai dương bà chăng trong phliêm phliêm trong ở bê thu sra phliêm phliêm nê à đi viê viê rất đã bình tục ai căn ai dương trong á toàn ấy căn ai dương trong cái này dương trăng cứ cái này bệnh thai mình tục ao ạ, lâu chặt nó vừa càng tật nguồn thử anh ấy cứ chưa sập hiệp chặt cứ bẹp nè nếu bây giờ dương trăng càng này trả ơn quyền nó bệnh thai mình tục càng này trả ơn ai bị sao ban được luôn ai cho nam mới giờ tập bị sao tôi bây giờ nè miên trùng ngư lâu chặt nguồn rồi còn nè ọt miên trùng ngư lâu chặt có đói bao sân chỉ dương càng này trăng cứ càng thai bệnh thai mình tục lâu chặt bao giờ tại bây giờ chẳng cần là tích vừa cần tại sao xin không thể bóng bồn ai sẽ đạp toàn ai sẽ đạp đòi cái này chứ phù mình sẽ miền này sẽ đạp bàn về chẳng hết nè sẽ đại chẳng cần tại tích chất cần là sao chẳng cần tại kháng lâu chất cứ cần tại thông chẳng rương đã ta ưu dụng chẳng ở vị chạp bạc chẳng ở vị chạp thu sra là chẳng nâng mình chẳng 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 dương bạp relax bạp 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 đạo ấy tôi tam thông mà chuyện bộ vị rương là dương cua thuớ dương miền vị thi sạp xem xế nằm bấy thuớ là bàn ta ở đường chẳng nâng ở vị tôi tam xâm rùa rồi bỏ vị đòi bảo vị trí sạp xe em xe sạp thêm chưa thầm mình mình sạp tại nhóm thế hay chôm của mình chỉ nạp bụng cài về nghe dây bà mà đấy ai cho rồi sạp lúc rú sàn chia lúc rú cú sụp hiệp ấy bà thay em thiệt bàn hơi rương khai mình nuôi đi dương ai plap đồ cả kết tôi sẽ nạp bởi dương khai dương cực bị phá với chú miên rồi bỏ mình nụ nó có luôn rồi bỏ mình dương mà nè vì tay anh miên đang ở phía với chú miên đang ở với chú miên đang là nà cả đau ấy cứ tay anh ta miên là nâng đang xóm đang kế
ឺសុទ្ធតែមានអារឿងល្អនិងមិនល្អនៅមួយគ្នាហើយអញ្ចឹងនៅពេលដែលយើងសម្លឹងមើលមនុស្សយើងរៀនសម្លឹងមើលចំណុចល្អរបស់មនុស្សខ្ញុំប្រើពាក្យថារៀនព្រោះពេលនេះយើងអត់ទាន់ថ្នាក់ទៅជាមួយនឹងការមើលនឹងទេយើងមើលយើងបើយើងមានអាទម្លាប់មួយទំនោរទៅរកផ្លូវខុសទៀតមើលគេឃើញតែកន្លែងខុសឃើញតែកន្លែងទៅឃើញតែបញ្ហាអញ្ចឹងអត់សូវថ្នាក់ទេអញ្ចឹងប្រើពាក្យថារៀនគឺរៀនមើលចំណុចល្អរបស់មនុស្សចំណុចល្អរបស់មនុស្សនេះគឺវានឹងជួយផ្លូវចិត្តរបស់យើងឲ្យប្រសើរជាមួយនឹងមនុស្សប្រសើរជាមួយនឹងមនុស្សដូចឆ្មាខ្លាចទឹកក្តៅអញ្ចឹងណាឆ្មាមានឆ្មាមួយវាត្រេកទឹកវាទៅលិតផឹកទឹកចាណាដែលម្ចាស់វាដាំទឹកពុះហើយវាមិនវាទេម្ចាស់វាហ្នឹងគឺយកទៅសម្រាប់ឆុងមីហើយគាត់ដាក់ទឹកនឹងចោលនៅលើក្រែទៅអាឆ្មានេះវាសេកទឹកវាទៅលិតទឹកនឹងផឹកបងប្អូនសម័យមើលវាមិនក្តៅប្រកាច់ប្រកិនទេហើយអញ្ចឹងនៅពេលដែលវាមានបញ្ហាជាមួយទឹកហ្នឹងម្ដងឯងសួរថាផ្លូវចិត្តរបស់វាជាមួយទឹកហ្នឹងមិនឲ្យតែឃើញទឹកនៅចានហ្នឹងគឺដឹងតែខ្លាចហើយពួកអីវាមានប្រវត្តិឈឺចាប់ជាមួយអាទឹកហ្នឹងប្រកាច់ប្រកិនទឹកក្តៅឲ្យទៅលិតមិនឲ្យលៀនដាតអញ្ចឹងនៅពេលដែលឃើញទឹកគឺតែងខ្លាចទឹកនៅពេលឃើញទឹកគឺតែងខ្លាចទឹកប៉ុន្តែនៅពេលដែលអានេះឆ្មាវាអត់ចេះគិតទេប៉ុន្តែបើយើងប្រៀបធៀបជាមួយនឹងមនុស្សយើងវិញបាក់ស្បាតជាមួយនឹងអាទឹកហ្នឹងឃើញខ្លាចតែនៅពេលដែលរៀនសម្លឹងមើលចំណុចល្អរបស់ទឹកដោយការប្រុងប្រយ័ត្ននោះយូរយូរទៅនឹងស្មជាមួយនឹងវាបន្តិចម្ដងឧទាហរណ៍ទឹកហ្នឹងវាក្តៅប៉ុន្តែវាមិនមែនគ្រប់ទឹកទាំងអស់វាសុទ្ធតែក្តៅទេមិនចឹងរៀនសង្កេតមើលទៅដល់អាចស្ទាបមើលសិនជាចំណុចមួយដែលល្អបំផុតស្ទាបមើលសិនមុនផឹកស្ទាបមើលសិនហើយរៀនមើលពីលក្ខណៈរបស់ទឹកក្តៅវាមិនបើក្តៅវារៀងហុយបើតិចវាអត់ហុយប៉ុន្តែអាក្តៅវាមិនសូវក្តៅខ្លាំងក៏អត់ហុយដែរស្ទាបមើលទៀតទៅប៉ុន្តែយើងសង្កេតមើលលក្ខណៈរបស់វាមួយតើក្តៅខ្លាំងឬហុយអញ្ចឹងចាប់បានរៀនមើលអញ្ចឹងអានឹងបើយើងជាមនុស្សប៉ុន្តែបើសត្វឆ្មាមិនដឹងម៉េចទេប៉ុន្តែវារៀងហើយវាបាក់ស្បាតជាមួយនឹងទឹកហ្នឹងហើយប៉ុន្តែមិនមែនទឹកទាំងអស់គឺសុទ្ធតែក្តៅទេអញ្ចឹងណានេះគាត់ជាឧទាហរណ៍មួយប្រៀបធៀបតាមមនុស្សយើងជួនកាលបាក់ស្បាតជាមួយនឹងមនុស្សគ្នាឯងមនុស្សច្រើនក៏ប៉ុន្តែមិនមែនមនុស្សគឺសុទ្ធតែមានបញ្ហាមនុស្សគឺសុទ្ធតែអាក្រក់ទេគឺរៀនសម្លឹងមើលពីរឿងល្អរបស់មនុស្សមួយជំនាញនិងអវិជ្ជមានគឺតែមាននៅក្នុងខ្លួនរបស់មនុស្សគ្រប់គ្នាអរគុណសង្ឃឹមថាបានស្ដាប់ដល់ទីនេះឬក៏ស្ដាប់ដល់ចប់កុំប្រជួយខមមិនប្រាប់ផងហើយអាចជួយ share ក៏រត់តែល្អដែរអធិស្ឋានៅកំហុសកោះឆ្កងយើងជួបគ្នានៅក្នុងវីដេអូខាងក្រោយទៀតសូមអរគុណនិងសូមជម្រាបលា